ណែកាចាស់ស្អីគេហ្នឹង ថ្ងៃមិនចេះមើលទេមិនចោលថយគ្រាប់អញអាំងស្អីគេនេះតែប្រមាលុយជីបាក់ប្រយោជន៍ទុយហ៎ ចុយឈើស្អីគេហ្នឹងខ្សោយឡើងខតមកឈើស្អីគេណាឯងនេះ ឈើចាក់ខៃ ឈើចាក់ខៃមែនចុយឈើហ្នឹងមានឈ្មោះដើរទិញណាមែនឲ្យធ្វើភ្លឺអញ្ចឹង មែន ហើយយកមកអាំងធ្វើភ្លឺក្បាយហ្នឹងឡៅឯង នៅព្រៃច្រើនណាស់ អាតកាប់អស់មក បើត្រូវគ្រាប់អូសនៅផ្ទះមកកណើព្រោះអញកាប់ទៀតអញកាប់ឡើងថ្ងៃអស់ដៃអស់ជើងអញដែរលីហ្នឹងអញកាប់ធ្វើស្អីវាហ្នឹងស្ងល់ដែរដុតរាល់ថ្ងៃប្រើទៀតអស់នៅផ្ទះមិនខ្វះទេប្រើវានោះប្រើដល់ហើយអស់កម្លាំងមើលនិយាយទៅផ្ទះទៅអីប៉ុណ្ណឹងបានណាជួគាត់នឹងរឹសទេមួយផត់ណាពិសេសផត់ណាវើយកាប់ឡើងមួយថ្ងៃហើយ អូយច្រើនណាស់ប្តីយើងដែលតែមានហើយ អញទេទៅណា ទៅឈ្មួញឥឡូវអាចារ្យទៅគ្រាប់នេះមកទិញឈើនេះមានឈើចាកៃមកកណនេះមកទិញមកអាបានហើយចឹង ឡូមានឈើចង្កៃលក់មែននៅម្ដុំណាចាំអំទុកទៅជាមួយទៀតកខ្ញុំ អាចារ្យទៅគ្រាប់ មកលក់ឈើទៅណាហ្នឹងហ៎អញដើរឡើងចុង20គីឡូដីប្រុងដល់អញ្ចឹងស្ពានម៉ែវាពិបាកដើរដល់អើយ កាត់អូយឯងអាម៉េចទេឯង អើយវាគ្មានស្អីទេល្អើបន្តិចបន្តួចទៅឡើងទៅវិញ ហេឡូហ្នឹងមែនមកឲ្យខ្ញុំយកឈើចង្កៃហ៎ ហ្នឹងហើយ ហើយបងហ្នឹងហើយជប់ទៅហ្នឹងហើយឯងយកឈើឡើងអីគេ អំរាមកទទួលឈើចង្កៃគេ បងអត់ទៅមក ហ្នឹងមិនហ្នឹងមិនហ្នឹង អាមិនចេះមើលទេធ្លាក់ទឹកឯងនៅឆ្ងល់ទៀតហ៎ដូចជាសពៅស្លាប់ស្អីឯងទេហ៎ ទៅហ្នឹងហើយ មួយឈើយ៉ាកោហ្នឹងលើកបានតម្លៃប្រហែលដែរមកបាច់ ឈើចង្កោហ្នឹងមកបាច់បាន4តម្លឹងប៉ុន្តែប្តីនឹងឯងធ្វើឲ្យធ្លាក់ទឹកបានតែ3តម្លឹងទេ នោះ ខ្ញុំក៏ដឹងថានាងជាប្រពន្ធសទ្ធិដែរខ្ញុំមិនហ៊ាននឹងលួចលាក់ទេ យើស្អីគេហ្នឹងយើងឃើញនៅមុខនេះមិនឯងថាមិនលាក់ឯង អើយអញមួម៉ៅណាតំដោប្រពន្ធវាថ្ងៃមុនសោះឥឡូវវាឡើងសទ្ធិបាត់គ្រប់យ៉ាងមកពីមីហ្នឹងនិយាយតែមើល ខ្ញុំស្ដាយប្តីខ្ញុំណាស់មិនគួរណាដូរមកយកលោកសិទ្ធិហ្នឹងសោះ មកនេះព្រាម មានកាយមែន យើងលឹងហើយលុតជង្គង់នេះណាតាំងពីបាននឹងឯងមករបស់របរយើងតិចហើយមាសយើងតាំងគីឡូតាំងគីឡូនឹងឯងផ្លាញ់អស់មកមីងាប់